បាទសួស្តីបងប្អូនបាទយើងចូលមកដល់លំហាត់ទី74ហើយគឺ limit n កត្រ non នៃ n ស្វ័យគុណ137ចាយ137ស្វ័យគុណ n ណាអូខេ137យើងដឹងស្រាប់ហើយគឺជាចំនួនគេថាចំនួនបឋមបាទអូខេប៉ុន្តែមិនប្រកាសថាចំនួនអីក៏ដោយប៉ុន្តែគាត់ថាអ្វីដែលសំខាន់គឺយើងមានពហុធាបាទជាមួយនឹង expo បាទចឹងយើងដឹងស្រាប់ហើយពហុធានឹង expo គឺមួយណាដើរលឿនទៅដល់រអនលឿនជាងណាមិនចឹងហើយព្រោះពហុធាភាគច្រើនយើងដឹងស្រាប់បើយើងមកលើក្រាបពហុធាអូមកថា x ស្វ័យគុណ2ចុះបាទគឺ x ការ៉េបាទ x ការ៉េចឹងវាឡើងទៅអនណាបាទពេលវាឡើងទៅអនរបៀបនេះបាទណាចឹងគឺវាឡើងទៅរអនអញ្ចឹងប៉ុន្តែបើសិនជា expo វិញយើងនឹងស្រាប់ហើយ x អមថា x ស្មើ0វាស្មើ1អូខេបើ x ស្មើមានថា x ស្មើនឹងដអណនវាក្បែរ0អញ្ចឹងវាកាន់តែទៅរអណនដែរគាត់ថាវារអណនដូចគ្នាគាត់ថាតើមួយណាទៅដល់អណនមុនអាយនិយាយអញ្ចឹងណាព្រោះវាលឿនមែនតើបើ x ពោមានថាទម្រង x ពោគឺវាឡើងលឿនណាបើសិនពហុធាវាឡើងលឿនដែរគាត់ថាវាមិនលឿនជាង x ពោទេអញ្ចឹងអរគុណច្រើនឥឡូវយើងមើលទៅលើអានេះតែម្ដងបាទតើមួយណាមានតម្លៃធំជាងបាទចំពោះពហុធាជាមួយនឹង expo បាទអញ្ចឹងដូចក្នុងរូបមន្តរបស់យើងតកតងនឹង expo នឹង shell ectro anon បាទនៃ e x ចាយនឹង x n បាទស្មើមិនទេបងឡាយនេះគឺវាស្មើនឹង a anon អញ្ចឹងហ៎បាទអូខេអាហ្នឹងមួយអញ្ចឹងអឺហ្នឹងគឺចាត់ទុកដូចជាអានេះគឺ expo ប៉ុន្តែបើសិនជាយើងយកពហុធាមកលើ expo វិញបាទលើអឺស្គុណអិចយើងមើលតែទម្រង់ស្រដៀងគ្នាហ្នឹងគឺអាចយើងអាចនិយាយបានហើយណាគឺស្មើនឹង0អូខេអញ្ចឹងយើងមើលនេះបាទពហុធាបាទជាមួយនឹង expo អញ្ចឹងប្រកបណាស់តម្លៃវាគឺស្មើនឹង0ណាអូខេ